ថ្មប្រាសាទបុរាណមានផ្ទាំងធំផុសចេញខណៈបាក់ច្រាំងទន្លេនៅជ្រោយបាចុង Slack Trend View ជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក ក្រោយពីមានភ្លៀងធ្លាក់ជោកជាំជាច្រើនមេនៅប៉ុន្មានថ្ងៃមុននេះក្នុងក្រុងស្ទឹងត្រែងបានធ្វើឲ្យដីជ្រាយរហូតដល់ច្រាំងទន្លេក្បែរវត្តធម្មរង្សីហៅវត្តបាចុងព្រះបាក់ស្រុតប្រជានេសាទចំនួន3នាក់បានដើរប្រទះឃើញថ្មប្រាសាទមួយទាំងធំហើយក៏បានរាយការណ៍ជូនដល់ពុទ្ធបរិស័ទអាចារ្យនិងព្រះសង្ឃដែលគង់ក្នុងវត្តធម្មរង្សីស្ថិតក្នុងភូមិបាចុង សង្កាត់ព្រះបាទក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងនៅយុគថ្ងៃទី3ខែមេសាឆ្នាំ2022បន្ទាប់ពីប្រជានេសាទបានប្រទះឃើញទាំងថ្មបុរាណដែលមានអាយុកាលរាប់រយឆ្នាំភ្លាមៗនោះប្រជាពលរដ្ឋរួមទាំងព្រះសង្ឃក្នុងវត្តក៏នាំគ្នាជីកកាយដីបន្ថែមរួចហើយបានយកខ្សែចងទាញយកថ្មមួយផ្ទាំងដែលបំរុងនឹងបាក់ចូលក្នុងទន្លេអូសឡើងមកលើគោកវិញបន្ទាប់មកបង្កការភ្ញាក់ផ្អើលដល់អាជ្ញា ក្រុងនិងមន្ត្រីជំនាញនៃមន្ទីរវប្បធម៌ខេត្តចុះមកធ្វើការត្រួតពិនិត្យនិងសរសេរកំណត់ហេតុរួចហើយក៏បានយកផ្ទាំងថ្មបុរាណនោះដឹកយកមករក្សាទុកនៅមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តស្ទឹងត្រែងមន្ត្រីនៃមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តស្ទឹងត្រែងបានឲ្យដឹងថាផ្ទាំងថ្មមួយដ៏ធំខាងលើនេះគឺហៅថាផ្ដែរដែលជាចម្លាក់ប្រាសាទបុរាណហើយផ្ដែរនេះគឺជារនាំងនៅចន្លោះបង្គោលនៃប្រាសាទបុរាណ យោងតាមស្លាកបាត់នៃបញ្ជីសារពើភ័ណ្ឌស្ថានីយ៍បុរាណវិទ្យាខេត្តស្ទឹងត្រែងខេត្តស្ទឹងត្រែងបានឲ្យដឹងថាប្រាសាទបាចុងស្ថិតនៅខាងលិចក្រុងស្ទឹងត្រែងមានចម្ងាយ3គីឡូម៉ែត្រនិងនៅជាប់បណ្ដោយផ្លូវកៅស៊ូមាត់ទន្លេសេកុងជុំវិញស្ថានីយ៍នេះនៅប៉ែកខាងកើតតួលដីលោកហាដែងខាងត្បូងតួលអូបាចុងនិងខាងលិចតួលទន្លេធំធំចំនួន2គឺទន្លេមេគង្គនិងទន្លេសេកុងតួលប្រាសាទនេះ រងការបាក់និងបាត់ចរណាសម្ព័ន្ធប្រាសាទដោយសារបាក់ច្រាំងទន្លេមានការជីកគាស់កាយរកវត្ថុបុរាណជាដើមប្រាសាទនេះបន្សល់ទុកបំណែកឥដ្ឋតបង្ហូរទឹកចំនួន1រៀងរាល់ឆ្នាំគណៈកម្មការវត្តអ្នកភូមិមកប្រារព្ធពិធីបុណ្យផ្សេងៗដូចជាបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌម្ដងពួកគាត់តែងតែមកធ្វើតាមទំនៀមទម្លាប់តរហូតមក តែងតែយកដំបាយទៅបោះនៅលើដីនិងយកទៅដាក់ក្នុងខ្ទមអ្នកតាមួយនៅក្បែរទីនោះនិងបន់ចូលឆ្នាំថ្មីខ្មែររៀបចំកម្មវិធីបណ្ដែតប្រទីបនិងសូនរូបនាគធ្វើអំពីឫស្សីទៀតផងប្រាសាទនេះពុំទាន់មានបានកម្មសិទ្ធិនៅឡើយទេ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of learning for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រែងវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ28ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ0773 4340ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0773 4340ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0773 4340